នមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងអញ្ជលីក្រាបសំពះនមស្ការថ្វាយបង្គំឧទ្ទិសដៅចំពោះព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសពសពកាលទាំងពួងសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទដែលជាម្ចាស់ដើមទានប្រធានដើមបុណ្យក៏ដូចជាលោកយាយលោកតាលោកតាអាចារ្យគណៈកម្មការរួមទាំងភ្ញៀវកិត្តិយសទាំងអស់ដែលបានអញ្ជើញមកចូលរួមឧបត្ថម្ភជ្រោមជ្រែងក្នុងពិធីបុណ្យបុណ្យអីញោមបុណ្យហ្នឹងបុណ្យបច្ច័យ4ជូនអ្នកនៅរស់និងខួប3ឆ្នាំជូនអ្នកដែលស្លាប់អញ្ចឹងអ្នកស្លាប់ហ្នឹងគឺប្តីហើយអ្នកនៅរស់ហ្នឹងប្រពន្ធហើយហើយកូនចៅទាំងអស់គ្នាក៏បានមកជុំគ្នាអស់អាលីងហើយញោមណាហ្នឹងហើយភ្ញៀវក៏បានមកបដើបដើហើយ ញាតិញោមហូបហើយទៅក៏ឆ្អែតហើយអ្នកដែលមិនតន់ហូបនោះក៏ហេវចឹងទៅឥឡូវនេះគឺញាតិញោមដែលហូបហើយហ្នឹងគឺញាតិញោមស្ដាប់ធម៌មកក្រេសិនហើយដល់ពេលលោកទេសនាចប់យើងឡើងតុដាក់ម្សាទៀតអញ្ចឹងយើងចំណេញដល់ហើយភ្ញៀវថ្ងៃនេះជាពិសេសភ្ញៀវយាយយាយដែលបានអញ្ជើញមកនោះចំណេញ2ដងចូលប៉ុនតែម្ដងបានហូប2ដងញោមឲ្យតែប៉ះប៉ុនអញ្ចឹងអញ្ចឹងថ្ងៃក្រោយអញ្ជើញមកទៀតចូល5000ហូប2ដងយួរមួយថង់ទៀតញោមម្ចាស់ប៉ុននេះគាត់ចិត្តតលាយណាចិត្តតលាយថ្ងៃនេះសរសើរគាត់ម្ចាស់ប៉ុនដែរសើគាត់ត្រង់ថាគាត់ប្រកែមុនហើយមុនអាត្មាមកហ្នឹងមិនមែនចិត្តឯណាញោមតាំងពីព្រំដែនវៀតណាមខាងត្បូងជាប់មាត់សមុទ្រនៅខេត្តកពតស្រុកកំពង់ត្រាចចិត្តព្រៃចាកយើងម្ដុំកាសណូព្រៃចាកយើងនោះព្រៃចាកហាទៀងនោះហើយមកដល់តនេះហើយចេះមុនបានយូរទៀតញោមក៏មកកត់មុនបានកុំអីត្រូវទេសនៅតកែវនោះពីរោងទេសនៅកោះធំនោះមួយរោងថ្ងៃហ្នឹងដែរដល់ហើយញោមនេះមុនមុនទេសនោះមិនបានទេសនោះមិនបានព្រោះអាត្មាទម្លាប់អាត្មាខុសគេថាមិនថាបុណ្យអ្នកមានមិនថាបុណ្យអ្នកក្រទេទម្លាប់របស់អាត្មាគឺចឹងឲ្យតែញោមណានិមន្តមុនគឺអាត្មាត្រូវតែមកមុនហើយបើនៅក្រោយសេរីវាមិនកើតអាត្មាទទួលអត់បានទេអញ្ចឹងអាត្មាទទួលបុណ្យគេ3ហ្នឹងអត់បានថ្ងៃហ្នឹងអញ្ចឹងអាត្មាទទួលបានតែបុណ្យញោមទេដោយសារញោមស្រីគាត់ឆ្លាតគាត់មិនចង់ប្រមាណខែញោមមើល3ខែមុន3ខែមុនអាត្មាទទួលហើយបុណ្យគេនោះគេមិនប្រហែល1ខែកន្លះហ្នឹងហើយញោមនេះ3ខែទៅហើយអញ្ចឹងអាត្មាកត់ចូលក្នុងបញ្ជីបុណ្យបាត់ទៅហើយអញ្ចឹងអាត្មាត្រូវតែមកហើយបើយើងទទួលហើយយើងមិនមកហ្នឹងហាក់បីដូចជាកន្លះសម្ដីវាមិនសមជាអ្នកបួសណាញោមព្រោះអ្នកបួសអាវុធរបស់អ្នកបួសគឺសច្ចៈញោមត្រូវចាំបើសិនជាអ្នកបួសហើយនិយាយកុហកអាហ្នឹងមិនមែនសមណៈឬបព្វជិតទេឬមិនមែនអ្នកបួសទេអ្នកបួសគឺអាវុធរបស់អ្នកបួសគឺសច្ចៈពាក្យពិតព្រោះអាវុធបុគ្គលក្នុងលោកមាន4ណាញោមញោមចាំកន្លែងហ្នឹងមាន4យ៉ាងអាវុធដែលមានសម្រាប់បុគ្គល4ពួកទី1ព្រះរាជាមានវាចាជាអាវុធព្រះរាជាស្ដេចស្ដេចផែនដីមានវាចាជាអាវុធបើស្ដេចបញ្ជាថាឆ្វេងគឺត្រូវតែឆ្វេងបញ្ជាថាស្ដាំគឺត្រូវតែស្ដាំដោយថ្នាក់ដឹកនាំអញ្ចឹងណាគាត់មានវិចាជាអាវុធបើគាត់បញ្ជាថាឲ្យធ្វើផ្លូវហ្នឹងគឺត្រូវតែធ្វើគាត់បញ្ជាថាឲ្យធ្វើសាលារៀនគឺត្រូវតែធ្វើគាត់បញ្ជាថាឲ្យធ្វើបលាយទឹកឬក៏ធ្វើមន្ទីរពេទ្យគឺត្រូវតែធ្វើបើសិនជាមិនធ្វើមិនគោរពមិនគោរពនឹងព្រះរាជាឬមិនគោរពថ្នាក់ដឹកនាំអញ្ចឹងព្រះរាជាមានវាចាជាអាវុធអាវុធសម្រាប់ច្បាំងបញ្ជាយ៉ាងណាគឺយ៉ាងហ្នឹងបុគ្គលទី2គឺសមណៈអ្នកបួសមានសច្ចៈជាអាវុធបើនិយាយថាទទួលហើយត្រូវតែមកមិនអាចប្រកែកកិច្ចវេះបានទេពីព្រោះអ្នកបួសបើនិយាយកុហកគេថាលោកនិយាយបាតដៃខ្នងដៃមិនដឹងបួសទៅអីទេហ្នឹងញាតិញោមអាចនិយាយចឹងដែរចឹងមែនទេញោមឯងខំតែទុកចិត្តថាចង់បានទៅហើយហើយជាពិសេសញោមម្ចាស់បុណ្យនេះគាត់ចង់មុនឡុងចន្ទាមកហ្នឹងដោយសារតែញោមអ្នកស្ដាប់នេះស្ដាប់តាំងពីរស់រហូតដល់គាត់ស្លាប់បាត់ទៅហើយនេះដល់តែអញ្ចឹងទៅបានញោមជាប្រពន្ធហ្នឹងតម្រូវចិត្តប្តីកូនចៅទាំងអស់គ្នាហ្នឹងក៏តម្រូវចិត្តឪពុក ណែអាត្មាស្រឡាញ់ចូលចិត្តណាអញ្ចឹងអញ្ចឹងបានតែញោមណាដែលស្ដាប់អាត្មាចូលចិត្តអាត្មាមិនចោះបើញោមណាមិនពេញចិត្តទេមិនបាច់មិនបាច់ខ្មោចលួងស្អីទេអាត្មាមិនឃ្លានមកទេសទេបើគេមុនបាទអាត្មាទេបើមិនមុនមិនឃ្លានទៅទេសទេមិនដូចញោមញោមខ្លះគេមិនអញ្ជើញមកហូបប៉ុនគេដែរអើយអស់កម្លាំងដល់ហើយញោមដើរមកធំក្លិនអាទឹកការីអាទឹកប្រហើគេគេហ្នឹងគោពោះចង់ងាប់ចង់រស់មិញនេះដើរមកបដើលេបទឹកមាត់បដើធ្លាក់ទូរស័ព្ទពីដៃមិនដឹងខ្លួនវាហេវពេកប៉ុន្តែសារឯងវាហួសម៉ោងទៅហើយអញ្ចឹងហើយបានថាបុគ្គលទី2គឺសមណៈអ្នកស្ងប់រងាប់អ្នកបួសមានសច្ចៈជាអាវុធហ្នឹងអាហ្នឹងបុគ្គលទី2បុគ្គលទី3សេដ្ឋីសេដ្ឋីមានទ្រព្យជាអាវុធបើគ្មានទ្រព្យសម្បត្តិគ្មានមាសគ្មានប្រាក់គេមិនហៅសេដ្ឋីទេគេហៅអីគេញោមគេមិនហៅសេដ្ឋីទេគេហៅសែថោពូកុហកគេឯងអត់មានទ្រព្យមកកុហកគេធ្វើសេដ្ឋីដោយអ្នកខ្លះអញ្ចឹងគ្មានលុយមួយរៀលប៉ុន្តែកុហកគេឯងធ្វើអុកញ៉ាអាហ្នឹងវាមិនត្រូវអាហ្នឹងលក្ខណៈបោកប្រាស់គេហើយគ្មានខ្លឹមសារទេគ្មានអំណោយទានទេធ្វើចរិតអន់អញ្ចឹងណាញោមអញ្ចឹងសេដ្ឋីមានទ្រព្យសម្បត្តិជាអាវុធបើមានទ្រព្យសម្បត្តិទៅការគេដូចពូមួយគេបង្ហោះក្នុង Facebook គាត់ពាក់តែអាវយឺតសទេខោខ្មៅបើគ្មានខ្សែកគេមិនឲ្យចូលរោងការផងមិនស្រួលថ្ងៃហ្នឹងប៉ុន្តែពេលខ្សែកលេងប្រប៉ិនកូនដៃទៅហើយអាអ្នកស្អាតស្អាតអាអ្នកល្អល្អងាកមើលពូនឹងចង់បាក់កចុះខ្សែកប្រប៉ិននេះហើយឲ្យធ្លាក់ដល់ផ្សិតនោះឃើញទេអញ្ចឹងបែរមកវិញថាសេដ្ឋីមានទ្រព្យជាអាវុធបុគ្គលទី4អ្នកក្រអ្នកក្រមានអីជាអាវុធញោមឥឡូវបុគ្គលទី1ព្រះរាជាមានវិចារជាអាវុធបើព្រះរាជាថាយ៉ាងណាគឺយ៉ាងហ្នឹងបុគ្គលទី2អ្នកបួសមានសច្ចៈជាអាវុធគឺត្រូវតែនិយាយពាក្យពិតទទួលហើយត្រូវតែតែមកมันអាចកុហកញាតិញោមបានបុគ្គលទី3សេដ្ឋីមានទ្រព្យជាអាវុធចុះបុគ្គលទី4អ្នកក្រមានស្អីជាអាវុធហាញាតិញោមមានដឹងទេអ្នកក្រមានអីញោមខ្លះគិតថាអ្នកក្រមានចពតនាគារជាអាវុធមើលតែមកទាអញញឹកពេកអញរត់ចូលក្នុងពាងទឹកពួនឯងណានៃយិញម្ដងមានញោមខ្លះអើពួនអាពាងមានទឹកអាពាងអត់ទឹកក្រន់អាពាងមានទឹកចុះពាងគាត់មាន3អាមួយហ្នឹងអត់ទឹកអាពីរមានទឹកអាអត់ទឹកហ្នឹងទុកសំណុកពួនព្រោះកូនគេទៅថៃគេទៅថៃគេទៅរលុយសងហើយសងឯណាតន់ញោមបើធនាគារលេង4ស្ថាប័នអីនោះអញ្ចឹងឮតែសំឡេងម៉ូតូអូយមកទៀតហើយមកទៀតហើយពីងបើកចូលភ្លុចគ្របកជើអីអាប្រដាប់អ៊ំអាចអេយើងហ្នឹងគ្របពីលើផ្លឹបស្ងាត់ឈឹងគេដើរកលឹងផ្ទះពីរជុំអត់ឃើញយាយហ្នឹងមិនដឹងទៅឯណាពួនក្នុងពាងទឹកថប់ចង់ងាប់គាត់នៅលើម៉ូតូត្រេនចេញទៅគាត់បើកចឹងអេបើកអីហ្នឹងចេញមកវិញដល់ដល់ពេលមកទៀតរត់ចូលចឹងទៀតដល់ថ្ងៃមួយរត់ច្រឡំចូលក្នុងពាងច្រឡំចូលក្នុងអាពាងមានទឹកជ្លក់ចិត្តងាប់អាហ្នឹងប្រយ័ត្នប្រយែងកន្លែងហ្នឹងឥឡូវអាត្មាបញ្ជាក់ជូនញាតិញោមថាអ្នកក្រមានកម្លាំងជាអាវុធញោមត្រូវចាំជពាក់គេខ្ចីគេអត់មានលុយសងគេចាំខ្ញុំទៅស្ទូងសងចាំខ្ញុំទៅព្យួរឲ្យសងពីព្រោះខ្ញុំគ្មានលុយសងទេបើស្រែនឹងធ្វើប្រហែលថ្ងៃមួយថ្ងៃឧមា150,000ធ្វើ3ថ្ងៃបាន150,000បើខ្ញុំគ្មានលុយទេគឺខ្ញុំសងតាមកម្លាំងដែលខ្ញុំធ្វើឲ្យហ្នឹងគិតឲ្យតាមហ្នឹងចឹងមែនទេញាតិញោមអ្នកក្រអញ្ចឹងមែនទេអ្នកក្រអត់មានអីជាកម្លាំងទេញាតិញោមអត់មានអីជាអាវុធទេគឺមានតែកម្លាំងទេជាអាវុធនោះអាហ្នឹងរឿងអ្នកក្រ អញ្ចឹងសូមឲ្យញាតិញោមក្លាយជាអ្នកមានទាំងអស់គ្នាញោមណាអ្នកក្រពិបាកណាស់ញោមអើយប៉ុន្តែក្រមានតាមន័យពុទ្ធសាសនាលោកឲ្យយើងពិចារណារឿងកម្មផលអញ្ចឹងហើយបានអាត្មាចង់លើកអំពីអត្តសមាបនិធិមង្គល38ប្រការហ្នឹងក្នុងមង្គលទី6ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអត្តសមាបនិធិបានន័យថាតម្កល់ខ្លួនឲ្យប្រពៃញោមពាក្យថាតម្កល់ខ្លួនឲ្យប្រពៃក្នុងទីនេះគឺយើងតម្កល់ខ្លួនក្នុងសទ្ធា4យ៉ាងហើយញាតិញោមភូមិអីញោមភូមិនេះភូមិត្រាចឃុំដូនសស្រុកស្វាយជ្រុំខេត្តស្វាយទៀបខេត្តស្វាយរៀងមើលញាតិញោមអ្នកស្វាយរៀងអាត្មាសួរសំណួរខ្លីមួយនេះបើញោមធ្លាប់ស្ដាប់ប្រហែលជាញោមអាចឆ្លើយរួចស្វាយនៅក្នុងស្រុកខ្មែរធំធំច្រើនជាងគេមានស្វាយប៉ុន្មានញោមឆ្លើយមកញោមខ្លះមានស្វាយថៃមានស្វាយស៊ីសផុនស្វាយរៀងស្វាយពហួតស្វាយអីទៀតញោមស្វាយដែលធំធំជាងគេនៅក្នុងប្រទេសខ្មែរហ្នឹងមានប៉ុន្មានអេញោមនោះថាស្វាយក្រាបមួយទៀតអេសង្ស័យអាប្តីកើតទេមិនស្រួលអូច្បាស់នោះច្បាស់អេលោកអើយលោកគេនិយាយត្រូវដែរមិនឲ្យខុសទេត្រូវអញ្ចឹងញាតិញោមចាំណាញាតិញោមដោយសារតែញាតិញោមអ្នកខេត្តសបោស្វាយអញ្ចឹងអាត្មាសំណួរហ្នឹងសួរឲ្យញាតិញោមឆ្លើយហើយញាតិញោមខ្លះក៏ឆ្លើយបានត្រូវ2 3ហើយបានត្រូវ2 3ហើយបើតាមគិតទៅត្រូវ3ហើយស្វាយរៀងហ្នឹង1ស្វាយស៊ីសផុនហ្នឹង2អ្នកញោមនេះអ្នកឆ្លើយហើយញោមស្រីនោះស្វាយក្រាបស្វាយក្រាបហ្នឹង3ឲ្យបាន3ហើយស្វាយផ្អែមស្វាយជូរមកកណូនោះតាន់ត្រូវទេអញ្ចឹងស្វាយដែលធំជាងគេនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងមាន4ណាញោមទី1ស្វាយរៀងទី2ស្វាយស៊ីសផុនទី3ស្វាយក្រាបទី4គឺស្វាយប៉ាក់អើយហើយញោមនោះច្បាស់បែបប្តីគាត់ធ្លាប់កើតស្វាយក្រាបបានច្បាស់នោះច្បាស់ហើយអាត្មាថាបែបឆ្លើយមិនត្រូវទេយ៉ាងចេះត្រូវដែរអេញោមនេះខ្លាំងមែនញោមអញ្ចឹងអាត្មាបកស្រាយរឿងមង្គលទី6ឡើងវិញណាញោមមុននឹងចូលដល់កម្មវិធីបុណ្យយើងអាត្មាលើកធម៌អាញោមស្ដាប់បន្តិចកុំឲ្យគេថាឡុងចន្ទាទេសគ្មានធម៌អញ្ចឹងចង់បញ្ជាក់ញាតិញោមថាចង់ទេសបានសាច់ធម៌ក៏បានចង់ទេសទឹកធម៌ក៏បានបើចង់និយាយសាច់ធម៌អត់មានសើចទេតែបើអាត្មាចង់និយាយឲ្យញោមសើចអាហ្នឹងសាច់ធម៌បន្តិចសើចឲ្យច្រើនទៅបានអាត្មាថាចង់ឲ្យញោមសើចមិនមែនសើចលក្ខណៈកំប្លែងកំប្លុកដូចគេសំដែងលើឆាកទេគឺយើងកំប្លែងក្នុងធម៌ជួនកាលនិយាយទៅវាចំចំណុចគាត់គាត់ទប់មិនបានគាត់សើចទៅដល់គាត់សើចអ្នកខ្លះគេថាលោកនេះទេសកំប្លែងខុសច្រឡំហើយញោមមិនត្រូវទេអញ្ចឹងមិនថាទេសនាវាមានវោហាទេសនាអាណាទេសនានិងបរមត្តទេសនាអញ្ចឹងដោយអាត្មានិយាយនេះបែបវោហាទេសនាគេនិយាយផ្សែផ្សំពីលិចពីកើតពីជើងពីបងលើកបច្ចៈរឿងចំនួនព្រះរឿងបច្ចុប្បន្នផ្សំគ្នាចុះផ្សំគ្នាឡើងញាតិញោមទ្រាំបានសើចផ្អើលរោងបុណ្យអាហ្នឹងវាអញ្ចឹងណាញាតិញោមជាពុទ្ធបរិស័ទឥឡូវនេះយើងចូលមកដល់បញ្ហាដែលត្រូវនឹងសម្ដែងអាត្មាចង់និយាយថាអត្តសមាបនិធិតម្កល់ខ្លួនដោយប្រពៃក្នុងទីនេះគឺតម្កល់ខ្លួនក្នុងសទ្ធា4យ៉ាងទី1កម្មសទ្ធាកម្មសទ្ធានឹងការជឿកម្មទី2វិបាកសទ្ធាជឿផលរបស់កម្ម ទី3កម្មសកតាសទ្ធាសទ្ធាជឿថាសត្វលោកមានកម្មជារបស់ខ្លួនទី4តថាគតពោធិសទ្ធាសទ្ធាជឿថាព្រះសម្មាសម្ពុទ្ធពិតជាត្រាស់ដឹងពិតប្រកបមែនហើយអាត្មាអត្ថាធិប្បាយញោមស្ដាប់ដោយន័យខ្លីសង្ខេបកម្មសទ្ធាការជឿកម្មកម្មៈប្រែថាការងារប្រែថាអំពើអ្នកញាតិញោមមុននឹងយើងស្លាប់ទៅញោមពិចារណារឿងបច្ចុប្បន្នសិនបច្ចុប្បន្ននៅរស់នឹងយើងបានធ្វើអីខ្លះញោមដឹងខ្លួនឯងហើយតាយើងបានធ្វើកម្មអីខ្លះថ្វាយបង្គំព្រះបានប្រមាណម៉ោងសូត្រធម៌បានប្រមាណម៉ោងណារលឹកពុទ្ធគុណធម្មគុណសង្ឃគុណនឹងបានប្រមាណម៉ាត់ក្នុងមួយថ្ងៃហើយយើងទុកម្ដុំហើយយើងពិចារណាមួយទៀតក្នុងមួយថ្ងៃហ្នឹងតាំងតែពីព្រឹករហូតដល់យើងដេកទៅវិញហ្នឹងអាមួយថ្ងៃហ្នឹងយើងជេរបចោគេបានប្រមាណម៉ាត់និយាយដើមលោកវត្តណាខ្លះហើយចោលមេមន់គេនឹងបាក់ជើងបានប្រមាណក្បាលហើយដែលមន់គេចូលកាយជ័យកាយសក្រីហ្នឹងយើងទៅគិតកន្លែងហ្នឹងហើយបើថ្ងៃសិលយើងទៅវត្តតើយើងមកសិលធ្លាប់លួចស្រាក់លោកមកផ្ទះវិញបានប្រមាណស្រាក់ញោមខ្លះទៅវត្តដូរស្រាក់ណាទៅស្រាក់ចាស់ទេប៉ុន្តែមកវិញថ្មីងីងហើយគេសួរថាចុះយាយទៅវត្តស្រាក់ចាស់ឥឡូវមកថ្មីមានណាបោះខ្ញុំថ្មីចាស់ហ្នឹងកូនគេទឹមទិញតាមពិតបោះលោកសោះមានកុំនិយាយលេងសើចកុំងេះងាស់នោះមានពិតប្រកបណាស់ញោមខ្លះហ្នឹងទៅវត្តទៅដូរស្រាក់ទេហើយមានញោមខ្លះទៀតទៅវត្តទៅដូរតំណប់ជើងទៅពាក់អាកាចាស់កាចាស់ទេប៉ុន្តែមកវិញថ្មីមកគូពាក់អញ្ជើងហើយបានមកគូច្រកស្បោងទៀតសួរទៅយាយបានពីណារើសបានតាមផ្លូវតាមពិតគ្រាន់តែឮថាសូត្រយ៉ាងកែងគ្រាន់តែឮថាតេភ្លាមម៉ែប្រុយមុនគេរមងអាណាថ្មីពាក់ភ្លឹបទៅផ្ទះមុនគេបាត់ហើយផ្ទះចិត្តវត្តផងសំណុករវធោញោមសំណុកណាស់អញ្ចឹងបានពាក្យមួយគេចំណាំនិយាយថាបើចង់ឆ្ងាញ់ឲ្យរួនលក់បើចង់ចុះនរកឲ្យនៅក្បែរវត្តអាពាក្យហ្នឹងវាមានន័យមួយត្រូវន័យមួយខុសណាញោមវាមានខុសមានត្រូវអ្នកខ្លះបើចង់ឆ្ងាញ់ឲ្យឲ្យរួនលក់តែបើចង់ឲ្យឡើងឋានសួគ៌ឲ្យនៅជិតវត្តយើងនិយាយអញ្ចឹងវិញទៅអាហ្នឹងក៏វាត្រូវដែរព្រោះអ្នកនៅជិតវត្តហ្នឹងគេបានបុណ្យជាងគេញោមគេឆាប់បានឋានសួគ៌មើលតលោកអត់មានយាយជីយាយអីបបរទេគេទៅបបរប្រកេនណាអើលោកអត់មានអោសគេពោះអោសប្រកេនអវត្តអត់មានអ្នកជួយសម្អាតគេទៅសម្អាតប្រកេនលោកណាបុណ្យគេបានរហូតណាហើយបើចុះនរកខ្លាំងជាងគេអាចិត្តវត្តហ្នឹងដែរនិយាយដើមលោកក៏អាចិត្តវត្តអាអ្នកឆ្ងាយវត្តគ្មានដឹងខ្យល់ទេញោមបើអាចិត្តវត្តហ្នឹងមិននិយាយគ្មានអាឆ្ងាយណាដឹងទេបើពីអាចិត្តហ្នឹងណានិយាយដើមនិយាយដើមឡុងចន្ទានិយាយថានិយាយខ្សប់ទៅហើយលោកវត្តគាត់ទៅសុំកប៉ុងឯងប្រាប់ទៅហើយដល់គេសួរថាចុះនិយាយយ៉ាងម៉េចបានមិនទៅវត្តនៅចិត្តវត្តអញទៅទេលោកវត្តហ្នឹងមិនល្អទេនេះសិមិនល្អទេអាប្តីគាត់នឹងល្អជាងលោកមុំណាស់មួយថ្ងៃស្វឹង4ដងអីវ៉ាន់នោះល្អមុំណាស់ហើយបើថាទៅប៉ុនតកាគេវិញលួចម្ហូបគេគ្មានចងដៃផងល្អមុំណាស់ប្តីនោះដល់លោកមិនល្អទេអាត្មាចង់និយាយថាបើអាអ្នកក្បែរវត្តមិនរាយការទេអ្នកចងាយមិនដឹងទេអាហ្នឹងគេនិយាយត្រូវដែរញោមចង់ចុះនរកឲ្យនៅក្បែរវត្តហ្នឹងពុំមានទៅធ្វើប៉ុនឯណាញោមចាំតែមើលបំណាំចាំតែមើលទោសលោកចឹងមែនទេញាតិញោមពុទ្ធបរិស័ទអាហ្នឹងប្រយ័ត្នកន្លែងហ្នឹងណាញោមណាប្រយ័ត្នកន្លែងហ្នឹងអញ្ចឹងទេបែរត្រឡប់មកវិញថាបែរត្រឡប់មកវិញថាកម្មសទ្ធាការជឿកម្មហ្នឹងគឺយើងជឿពិចារណាខ្លួនយើងមើលញោមតើយើងបានធ្វើអីតាំងតែពីយើងភ្ញាក់ពីដេកហើយយើងទៅដេកវិញហ្នឹងអាហ្នឹងយើងដឹងខ្លួនយើងហ៎ក្នុងមួយថ្ងៃមួយខែមួយឆ្នាំ10ឆ្នាំ20ឆ្នាំ50ឆ្នាំណែដល់ពេលវិបាកសទ្ធាជឿផលរបស់កម្មកម្មៈប្រែតការងារប្រែថាអំពើការធ្វើបើយើងធ្វើអាក្រក់ផលដែលត្រូវបានគឺទុក្ខបើយើងធ្វើល្អផលដែលត្រូវបានគឺសុខ ដូចយើងកម្មៈប្រែថាអំពើប្រែថាការងារបើយើងព្រោះស្រូវយើងព្រោះស្រូវនេះយើងកំពុងតែភ្ជួរយើងកំពុងតែព្រោះបាចព្រោះអាហ្នឹងកម្មៈដល់ទៅពេលវិបាកវិបាកសទ្ធាជាផលរបស់កម្មផលដែលត្រូវបានមុនដំបូងកម្មៈហ្នឹងគឺយើងកំពុងតែភ្ជួរយើងកំពុងតែរស់យើងកំពុងតែព្រោះអាហ្នឹងកម្មៈដល់ទៅពេលវិបាកៈហ្នឹងគឺផលដែលត្រូវបានហ្នឹងគឺផ្លែស្រូវញោមស្ដាប់បានទេកន្លែងហ្នឹងញោមកម្មៈប្រែថាអំពើអំពើការធ្វើគឺយើងកំពុងតែដាំស្វាយដល់ទៅពេលវិបាកសទ្ធាស្រាប់តែផលដែលត្រូវបានដំបូងយើងដាំឥឡូវផលដែលត្រូវបានគឺផ្លែស្វាយអាហ្នឹងអញ្ចឹងដល់យើងធ្វើបាបផលដែលត្រូវបានគឺអំពើអាក្រក់ដល់យើងធ្វើបុណ្យផលដែលត្រូវបានគឺអំពើល្អអាហ្នឹងវាមានតែប៉ុណ្្នឹងឯណានិយាយឲ្យងាយស្ដាប់មួយទៀតកម្មៈប្រែតការងារបើយើងចោលតំណប់ជើងឆ្កែឆ្កែឃើញយើងផលដែលត្រូវបានគឺវាចង់ខំយើងវិញវាញញថ្មិញវាស្អប់យើងណាស់អាប៉ែហ្នឹងឃើញអញបានទេដល់ទៅពេលកម្មៈមួយទៀតយើងឃើញឆ្កែយើងអែលក្បាលវាអូយគួរឲ្យស្រឡាញ់ណាស់កូនគួរឲ្យស្រឡាញ់ណាស់ដល់ពេលផលដែលត្រូវបានវាឃើញយើងវារត់មកលឹកដៃលឹកជើងយើងរត់មកអោបយើងស្ដាប់បានទេញោមកន្លែងហ្នឹងអាហ្នឹងអាហ្នឹងអាត្មាឧទាហរណ៍ឲ្យងាយស្ដាប់អត់មានពិបាកយល់ទេញោមអត់មានពិបាកយល់ទេហ្នឹងផលដែលត្រូវបានហ្នឹងគឺវាអត់ពិបាកយល់សោះអញ្ចឹងបែរមកវិញថាសទ្ធា4យ៉ាងហ្នឹងអាត្មាចង់ឲ្យញោមតម្កល់នៅក្នុងសទ្ធាទាំង4យ៉ាងហ្នឹងដូចជាញោមគិតថាញោមស្មានថាញោមពិចារណាថាតើប្តីខ្ញុំតើរូបខ្ញុំតើកូនចៅខ្ញុំតើម៉ែខ្ញុំតើឪខ្ញុំគាត់ស្លាប់ពីនេះទៅគាត់ទៅណាដែរអ្នកខ្លះស្មានស្មានថាអូគាត់បែបទៅឋានសួគ៌ហើយខ្លះទៀតថាគាត់មិនទៅឋានសួគ៌ទេគាត់បែបចត់តិបដិសន្ធិអបាយភូមិហើយមុននឹងយើងអាចស្មានបានណាញោមមុននឹងយើងស្មានថាទៅលើទៅក្រោមញោមពិចារណានៅទង្វើដែលគាត់ធ្វើបច្ចុប្បន្នបើបច្ចុប្បន្នគាត់ធ្វើល្អហើយយើងញញឹមទុកទៅដឹងថាទៅកន្លែងល្អហើយតែបើបច្ចុប្បន្នធ្វើមិនល្អហើយចប់ហើយមិនបាច់ខំទេញោមហ្នឹងធ្វើបុណ្យជូនកាលដល់ខ្លះមិនដល់ខ្លះដូចញោមធ្វើបុណ្យឧទ្ទិសជូនទៅដល់ស្វាមីជូនចំពោះឪពុកអញ្ចឹងកូនធ្វើជូនចំពោះឪពុកអញ្ចឹងមិនប្រកាសថាដល់ទេហើយក៏មិនប្រកាសថាមិនដល់ដែរអញ្ចឹងសំណួរហ្នឹងគេសួរថាតើធ្វើបុណ្យឧទ្ទិសទៅដល់ញាតិដែលស្លាប់ទៅហ្នឹងតើគាត់ទទួលបានដល់ទេចម្លើយឆ្លើយថាបានខ្លះមិនបានខ្លះដល់ខ្លះមិនដល់ខ្លះដោយសារអីដោយពាក្យសាមញ្ញថាបាយដែលគេដួសដាក់លើអន្តុកហើយអ្នកអង្គុយនឹងកៅអីហ្នឹង10នាក់សួរគេថាសួរទាំង10មើលទៅតើអ៊ំបានហូបឆ្អែតទេចម្លើយឆ្លើយថាឆ្អែតខ្លះមិនឆ្អែតខ្លះដោយសារអីឆ្អែតតែអ្នកណាបានហូបមិនឆ្អែតអ្នកណាដែលឈឺថ្មិញមែនមែនញោមព្រោះហូបអត់មិនកើតអីចឹងបានអីឆ្អែតការធ្វើបុណ្យកុសលឧទ្ទិសទានដល់ញាតិក៏ដូចគ្នាញោមកំណើតដែលត្រូវទទួលបានហ្នឹងគឺកំណើតដែលគេហៅថាបរាប់តតោបជីវិកៈកំណើតហ្នឹងគឺទទួលទានតក្ខិណាទានដែលយើងជាញាតិឧទ្ទិសជូនទៅឲ្យបានអានេះកំណើតហ្នឹងដែលរស់ដោយសារតក្ខិណានុបទានមានសម្ដែងក្នុងគម្ពីរបត្រៃបិដកខុទ្ទកនិកាយបិដកលេខ52ទំព័រ55ដែរតើខ្ញុំមានសម្ដែងដែរតើនៅក្នុងតរោកុតសូត្រហ្នឹងណាមានសម្ដែងតើមិនមែនលោកចេះថាទេអញ្ចឹងចម្លើយហ្នឹងគឺវាអញ្ចឹងដល់ខ្លះមិនដល់ខ្លះឧទាហរណ៍បើញាតិយើងកាលគាត់នៅរស់គាត់ធ្វើតែអំពើបាបអំពើអកុសលគាត់ស្លាប់ពីមនុស្សនេះឧទាហរណ៍ណាទៅកើតគោទៅធ្លាក់ក្នុងនរកវាជ្រៅហួសវិស័យតើយើងឧទ្ទិសតក្កណាទានមិនបានអសត្វគោយើងឧទ្ទិសទានធ្វើម៉េចបើគោចំណីវាស្មៅអបើគាត់មានបុណ្យល្អគាត់រក្សាសិលបានល្អគាត់ស្លាប់ពីមនុស្សនេះស្រាប់តែគាត់ទៅបដិសន្ធិនៅកំណើតទេវលោកទេវតាហើយយើងឧទ្ទិសទាន វេឧទ្ទិសចង់ងាប់នេះឧទ្ទិសមិនដល់ពីព្រោះទេវតាអាហាររបស់គេគឺកើតឡើងដោយសារបុណ្យញាតិញោមគ្រាន់តែនឹកបានណាគ្រាន់តែនឹកបាននឹកឆ្អែតហើយទេវតាក្លិនគេក៏អូបណាស់ញោម10គីឡូដី16គីឡូដីអីវ៉ាន់នោះក៏អូបណាស់ហើយក្លិនមនុស្សយើងនេះក៏អូបតែទឹកអប់ទេតែអត់ទឹកអប់នឹងស្អុយណាស់មិនមិនមិនស្រួលទេញាតិញោមជាពុទ្ធបរិស័ទអញ្ចឹងបានថារឿងធ្វើបុណ្យឧទ្ទិសកុសលទៅដល់ញាតិហ្នឹងអាត្មាសូមបញ្ជាក់ជូនញោមថាដល់ខ្លះមិនដល់ខ្លះណាញោមមិនមែនឲ្យតែធ្វើដឹងតែដល់ទេហើយចុះបើដល់ក៏ដល់ហើយបើមិនដល់បុណ្យកុសលអីហ្នឹងទៅណាណែញាតិញាតិមានញាតិញោមខ្លះគាត់ឆ្ងល់កន្លែងហ្នឹងដែរគាត់ថាធ្វើបុណ្យឧទ្ទិសជូនទៅឲ្យញាតិបើឧទ្ទិសទៅដល់ថាញាតិបានទទួលចុះបើឧទ្ទិសមិនដល់តើបុណ្យហ្នឹងវាទៅណាញាតិញោមមានឆ្ងល់អញ្ចឹងទេញោមមានឆ្ងល់អញ្ចឹងទេញាតិញោមភូមិស្អីគេនេះភូមិត្រាចក៏ដូចបាយយើងដួសទទួលភ្ញៀវបើភ្ញៀវហូបបាយនឹងវាអស់តើបើភ្ញៀវមិនហូបបាយមកហូបនឹងបានទៅណាវិញម្ចាស់ផ្ទះវិញបុណ្យនឹងក៏ដូចគ្នាដែរចឹងញោមប្រឹងធ្វើបុណ្យធ្វើទានទៅតិចក្តីច្រើនក្តីតាមសទ្ធាជ្រះថ្លាទៅព្រោះជីវិតយើងនឹងវាមិនថិតមិនថេរទេញោមហើយញោមចូលឆ្នាំដូចជាខណ្ឌស្អែកញោមថ្ងៃទី14បារាំងណាខណ្ឌស្អែកពេលព្រឹកហ៎ហើយញោមឯងចូលឆ្នាំទេមើលទៅចូលទេញោមចូលចុះអាត្មាមិនចូលទេអាត្មាសុំមិនចូលទេនៅតែប៉ុណ្្នឹងចុះញោមអាយុ30ជាងនៅតែ30ជាងអដែលចុះខ្លាចចាស់ខ្លាចដូចញោមនោះសក់ដូចអំបិលបុកអាមេរិកខ្ជិលណាសុកចិត្តមិនចូលប៉ុន្តែបើយើងមិនចូលក៏វាត្រូវតែចូលដែរឆ្នាំហ្នឹងបុណ្យចូលឆ្នាំថ្មីប្រុសស្រីសបាយហាក់ដោយឃ្លាតឆ្ងាយពីក្តីមរណាតែបើតាមគិតអាយុសង្ខារពិតឃើញច្បាស់ថាចិត្តអស់ពេលហើយចូលមួយឆ្នាំប៊ីសដុតមួយឆ្នាំចូលមួយឆ្នាំប៊ីសកប់កប់មួយឆ្នាំអញ្ចឹងយើងកុំចូលនាំតែឆាប់កប់ឲ្យដុតទេប៉ុន្តែវាត្រូវតែចូលអដែលចឹងមែនទេញាតិញោមចូលឆ្នាំហ្នឹងសបាយណាស់ប៉ុន្តែតាមពិតត្រូវភ័យតក់ស្លុតវិញទេអាយុអញវាចេះតែអស់ទៅមិនមែនបានទេណាញោមកុំច្រឡំកុំមករបៀបចូលឆ្នាំមួយឆ្នាំទៀតអូយខ្ញុំបានមួយឆ្នាំទៀតហើយខ្ញុំបានមួយឆ្នាំទៀតហើយមិនបានទេអាហ្នឹងអស់ទេយល់ទេញោមមិនបានទេដូចលុយអញ្ចឹងណាដំបូងយើងចាយអស់60ម៉ឺនស្រាប់តែបានមួយខែពីរខែទៀតមិនមួយខែពីរខែថា2 3ថ្ងៃទៀតស្រាប់អស់20ម៉ឺនទៀតអញ្ចឹងអស់ប៉ុន្មានហើយប៉ុន្មានថ្ងៃមុនអស់60ម៉ឺន2ថ្ងៃទៀតអស់20ទៀតអស់ប៉ុន្មានហើយ80ម៉ឺនអា80ម៉ឺនហ្នឹងញោមអស់ឬញោមបានអស់ទេយ៉ាងណាមិញយើងត្រឹម55ហ្នឹងអាហ្នឹងកំពុងតែអស់មុំណាតើឡើងដល់75ឡើងដល់80យើងអស់80បាត់ហើយអញ្ចឹងចូលឆ្នាំហ្នឹងសបាយក្នុងការធ្វើបុណ្យក្នុងការរក្សាសិលក្នុងការដឹងគុណឪពុកម្ដាយក្នុងការងូតទឹកឲ្យឪពុកម្ដាយជូនលុយជូនកាក់ឪពុកម្ដាយគេសបាយចិត្តអាពេលហ្នឹងមិនមែនឲ្យសបាយជិះម៉ូតូប្រហាច់ហក់ឲ្យលិចហក់ឲ្យកើតឥឡូវមិនតាន់ចូលឆ្នាំហ្នឹងងាប់បដើបដើច្រើនហើយជិះឡានមកអីហ្នឹងជួបបតកកវេះវេះថ្ងៃណានោះអាត្មាចេញទៅម៉ោង1ជាងជិតដល់កន្លែងមើលម៉ូតូមួយម៉ូតូរៀងធំដែរដូចអា CPX អាម៉េចហ្នឹងម៉ូតូហ្នឹងហើយអាម្ចាស់ហ្នឹងដេកស្ដោកនៅហ្នឹងលើផ្លូវជាតិហ្នឹងហើយអ្នកមើល3 4នាក់ហើយអាងឹតស្លុបនៅហ្នឹងមិនដឹងងាប់ហើយរស់ប៉ុន្តែបើតាមមើលបែបមិនរស់ទេមកពីសែបគ្រឿងសវឹងអញ្ចឹងបានតែចូលឆ្នាំមិនពឺតនាំគ្នាធ្វើបុណ្យឲ្យទានជាមួយម៉ែឪទេពឺតគ្រឿងសវឹងអារឿងហូបក៏ហូបចុះអាត្មាមិនហាមខត់ទេហូបទៅប៉ុន្តែឲ្យស្គាល់ប្រមាណខ្លួនឯងណាញោមឲ្យស្គាល់ខ្លួនឯងឧបមាថាបើយើងម្នាក់ឯងបានមួយកេះអើមួយកេះហ្នឹងទៅតែដាក់ដល់2វាងាប់អាហ្នឹងមិនអញ្ចឹងញោមណាអដល់ខ្លួនឯងធ្លាប់តែកន្លះលីត្របានសុខសប្បាយដល់អាមិនកន្លះលីត្រលេងដាក់5លីត្រមិនដាច់ខ្យល់ប៉ិតអាត្មាមិនហាមខត់ទេហូបអីក៏ហូបទៅ ផឹកអីក៏ផឹកទៅប៉ុន្តែសំខាន់យើងរក្សាសុខភាពយើងណាឲ្យស្គាល់ប្រមាណពាក្យតែស្គាល់ប្រមាណញោមមិនចេះខុសទេឲ្យតែស្គាល់ប្រមាណអាយុញោមវែងហ្មងឧបមាថាបាយមួយថ្ងៃហ្នឹងយើងហូបបាន2ចាន2ចានហ្នឹងយើងឈប់ហើយបើយើងចូលយើងថាថ្ងៃនេះដោយអស់4ចានមិនបាយពោះងាប់ដោយតាជូជក់គាត់តាជូជក់ហ្នឹងតាហ្នឹងអាត្មាប្រាប់កុំអីអត់ស្លាប់ទេមូលហេតុតាហ្នឹងឃ្លានពេកទៅស៊ីនំបញ្ចុកផ្ទះគេអស់មកកជើញោមឯងមើលមកកជើមកកជើញោមឲ្យនំបញ្ចុកនោះដូចគ្មានទឹកហ៎មានអានំបញ្ចុកបើតាមមើលក្នុងគំនូក្នុងពហិស៊ីស៊ីស៊ីអាយ៉ាស់ពោះខ្វោកចេញពោះវៀនប៉ប៉ិនប៉ិនកជើងងាប់ភ្នែកលៀនឯងដូចភ្នែកក្តាមអញ្ចឹងងាប់ទល់ថ្ងៃហ្នឹងអត់តន់រស់ផងតាហ្នឹងដោយសារតែស៊ីនំបញ្ចុកអង្គិតគេតាហ្នឹងឃើញទេអញ្ចឹងបើយើងហូបឲ្យស្គាល់ប្រមាណថាមួយចានពីរចានអញ្ចឹងទៅអត់ចេះអីទេអញ្ចឹងមតញ្ញូតាភាពជាអ្នកស្គាល់ប្រមាណក្នុងការហូបចុកអាយុវែងណាញោមមិនខ្លីទេអាយុវែងណាដោយពាក្យចាស់មួយទៀតចំណាំពោលថាស៊ីដូចអីស៊ីដេកដូចជ្រូកអាយុខ្លីស៊ីដើរដូចកបីអាយុវែងញោមឃើញសត្វកបីវាដើរស៊ីឈួរមកកន្លែងសត្វកបីវាដើរហូតវាស៊ីវាដើរហូតឃើញគឺអាយុវារៀងវែងកបីហើយសាច់វាក្តៀនទៀតឲ្យគ្មានខ្លាញ់ទេដោយសារតែវាស៊ីបដើវាហាត់ប្រានបដើវាដើរនឹងហាត់ប្រានហើយដល់ឲ្យជ្រូកស៊ីឲ្យដេកដល់គីឡូលក់គេចាក់កងាប់ខ្ទេចខ្ទីទាំងអស់ជ្រូកមនុស្សក៏ដូចគ្នាដែរឲ្យតែថត់ដូចជ្រូករស់មិនសូវយូរទេញោមចំណាំមើលបន្តិចបន្តិចជាតិស្ករបន្តិចបន្តិចខ្លាញ់រុំបេះដូងបន្តិចបន្តិចហើមសួតគាត់ណាចុះពីលើឡានជន់អាចទទួលខុសអាម៉េចបកាច់ធ្លាក់មូនួបហើមមុខដោយអាណាដាក់បីដៃដោយសារអីវាថត់ដូចជ្រូកអញ្ចឹងបានពាក្យចាស់ថាស៊ីដេកដូចជ្រូកអាយុខ្លីស៊ីដើរដូចកបីអាយុវែងអញ្ចឹងមែនណាញោមដូចញោមនៅភូមិនេះអញ្ចឹងណាភូមិត្រាចនេះមើលទៅអាយុវែងវែងណាស់ញោមវែងវែងណាស់មើលទៅព្រោះរៀងល្អណាស់ញោមមើលទៅរៀងនេះរៀងមិនសូវឈឺប្រមាណទេញោមឈឺតែញោតែឈឺតែញោមណាឈឺទេញោមណាមិនឈឺនោះដល់មិនឈឺហើយបើមុខអ្នកមិនសូវឈឺអាត្មាមើលដឹងទៀតមុខអ្នកមិនសូវឈឺញោមនេះក៏មិនសូវដែរមិនមែនមិនឈឺក៏មិនសូវមិនសូវញោមនោះមិនសូវមិនសូវមិនសូវញោមនោះរៀងឈឺខ្លាំងបន្តិចមើលទៅរៀងយ៉ាប់មកហើយញោមនេះក៏មិនសូវស្រួលប្រមាណដែរញោមនឹងឲ្យតែចេញមកធំលើទូចក្រោមនឹងមិនសូវស្រួលទេញោមធំលើទូចក្រោមនឹងបើលិចទឹកវិញមិនដែលកដាលលិចខាងខាងញោមអត់ស្រួលប្រមាណទេជំងឺហើយអ្វីដែលឈឺចាប់មួយទៀតនេះថ្មិញគាត់សើចមកនៅតែមួយនេះហើយមិនដឹងថាអាត្មាថាគិតថានៅបានប្រមាណឆ្នាំទៀតញោមអាមាត់ហ្នឹងសេដ្ឋកិច្ចធំបំផុតឯអានាំចេញនាំចូលមាត់ហ្នឹងហើយបើមាត់ហ្នឹងអត់មានអាប្រដាប់កាន់ប្រដាប់តាពីផងឯងមិនដឹងទៅឯណាឯនេះញោមច្រឡំកលុំលេបអីលេងជាប់កកលៀនភ្នែកថ្លែដោយតកែក្នុងរនក្តាមអីជាប់លមុំញោមអត់បានទេអញ្ចឹងណាញាតិញោមជាពុទ្ធបរិស័ទឥឡូវនេះអាត្មាគ្រាន់តែចង់ចម្រើនពរប្រាប់ញាតិញោមរឿងតក្កណានុបទានតក្កណានុបទាននេះគឺជាទានសំខាន់ណាស់ញោមសម្រាប់អ្នកស្លាប់ប៉ុន្តែញោមត្រូវយល់អំពីអត្តន័យនឹងថាសម្បទាជាធម្មជាតិនាំឲ្យកើតទានមានផលមាន3យ៉ាងញោមទី1វត្ថុសម្បទានេះដល់ព្រមដោយទេយវត្ថុនេះញោមនេះឃើញទេមានកញ្ចប់សាដកមានចង្ហាន់បណ្ឌបាតមានអីវ៉ាន់មានប្រដាប់ប្រដាអីចឹងទៅព្រោះធ្វើបុណ្យអត់មានទានវាពិបាកញោមណាអញ្ចឹងដោយពាក្យគេសួរថាបុណ្យហើយទានមួយណាស្រណុកធ្វើជាងចម្លើយបុណ្យហើយទានស្រណុកធ្វើជាងគឺបុណ្យទានមិនងាយធ្វើទេចុះបុណ្យហេតុអ្វីបានស្រណុកធ្វើខ្លះគេថាបុណ្យទល់តែមានលុយបានធ្វើបានគ្មានលុយធ្វើមិនបានច្រឡំឲ្យញោមបុណ្យណាញោមមិនបាច់មានលុយទេគ្រាន់តែដើរតាមផ្លូវឃើញអាកុហកកហិងកហុំញោមឯងយកទៅចប់ហើយបកីមួយកាប់យកដីចាក់ឲ្យបុកហាប់ឲ្យគេជិះម៉ូតូជិះឡានស្រួលបុណ្យមួយទៀតគ្មានអស់លុយមួយរៀលផងគ្រាន់តែឃើញចាស់ទុំលើកដៃអ៊ំជំរាបសួរអ៊ំសុខសប្បាយអត់មកពីណារៀងលំអោនតិចបុណ្យមួយទៀតនេះអត់មានអស់លុយមួយរៀលទេ ឃើញគេនិយាយមិនល្អចំពោះបងប្អូនចំពោះម៉ែឪប្រាប់ថាណែក្មួយក្មួយឯងនិយាយពាក្យអាក្រក់មិនសមរម្យជាមួយឪពុកម្ដាយអញ្ចឹងបាបណាក្មួយណាកុំរៀននិយាយអញ្ចឹងនិយាយល្អណាក្មួយប៉ុនមួយទៀតគ្មានអស់លុយមួយរៀលណែអ៊ំគេសួរថាអើយផ្លូវទៅណាខ្ញុំរៀងវិញអ៊ំឯងចង់ទៅភូមិណាទៅភូមិនេះអូអ៊ំអ៊ំទៅផ្លូវហ្នឹងអត់ត្រូវទេអ៊ំនេះផ្លូវនេះបានត្រូវអ៊ំនេះអ៊ំអ៊ំចេញតាមផ្លូវនេះប៉ុនមួយទៀតគ្មានអស់លុយមួយរៀលអទៅវត្តថ្ងៃសិលគេមានលុយគេចូលយើងអត់មានបច្ច័យគ្រាន់តែទាញបោសមកបោសសម្អាតសាលាឆាន់កម្មចដើប៉ុនមួយទៀតឃើញទេប៉ុនសនុកធ្វើអញ្ចឹងចោះទៀនហេតុអ្វីបានពិបាកធ្វើទៀននំបញ្ចុកល្អទឹកស្លមិនឆ្ងាញ់គេចូលប៉ុនហើយគេនិយាយដើមទៀតអញចូលឡើង15000នំបញ្ចុកឲ្យប្រៃងោងហើយយាយនោះចូលតិចតិចឯងហូបមួយឆ្អែតឲ្យបានយូរពីរច្បោងទៀតអ្នកខ្លះធ្វើបុណ្យដូចឈួតចឹងក៏ឲ្យឲ្យមិនស្មើគ្នាណែនិយាយដើមឯងទៀតអើជួនកាលមកបុណ្យគេនឹងផាត់មុខផាត់មាត់ធ្វើសក់ឡើងស្អាតដាក់ម៉ាក់កាយេក្រាស់ខ្មឹកចាយដន់ចង្រៃមេឃវាភ្លៀងមកលេងពីមុខអ៊ីនឹងលេងត្រូវទឹកភ្លៀងដោយខ្លាឃ្លោកឡើងពពាលដើរមកចូលរោងបុណ្យខ្មាស់គេណាខ្ជិលអញចូលបន្តិចដើរចេញលូលតំលូលតំគេវិចឲ្យហើយអីហើយនៅឃើញតែគាត់មិនចូលហូបដល់គេវិចឲ្យមកថងទៅដល់ផ្ទះហូបហើយអីហើយនិយាយដើមអញថាអញចូលស៊ីមិនចូលហូបដល់ទៅពេលឲ្យខំវិចឲ្យរបស់មិនឆ្ងាញ់ក៏ចេះវិចឲ្យដែរចឹងមែនទេញោមណែមិនងាយត្រូវចិត្តគេទេណាយើងស្លតម្រូវចិត្តផ្ទះយើងដល់ទៅពេលភ្ញៀវមកពីភូមិណាភូមិណាអាណាទៅតម្រូវចិត្តបានបាទអាត្មាស្អប់ដោយអតបិមួយអតបិមួយហ្នឹងធ្វើបុណ្យធ្វើមិនឲ្យគេហូបហ្មងយ៉ាងមិនដឹងជាកត់គិតស្អីនៅស្រុកអាត្មាហ្នឹងហ្មងយើងធ្វើបុណ្យវាត្រូវមានទានហើយធ្វើបុណ្យត្រូវមានទានហើយបបរក៏មានបាយក៏មាននំបញ្ចុកក៏មានបុណ្យហ្នឹងបុណ្យនំបញ្ចុកគេស្លត្រូវហើយទឹកសម្លវាត្រូវហើយទៅឈួតលប់អាម៉េចទៅដាក់អំបិលពីរវែកទៀតដាក់ឲ្យប្រៃខេះទាំងអស់ហើយដល់សួរទៅអាម៉េចបានដាក់អំបិលអឺដាក់អាចឹងហើយបានវាសល់និយាយចេញមកឈួតតែហ្មងអាមនុស្សអញ្ចឹងមនុស្សគ្មានញាតិទេញោមហើយតិចមានម៉ែឪស្លាប់គេអត់ទៅបុណ្យទេណាអាមនុស្សធ្វើឈួតឈួតអញ្ចឹងណាដាក់ឲ្យគេហូបទៅគេហូបឆ្អែតហូបអស់វាគ្រាន់បើជាងសល់ចឹងមែនទេញោមហាវភ្ញៀវពី300នាក់នំបញ្ចុកមួយតោនពីរតោនឧទាហរណ៍បើគេហូបអស់ណែសរសើរទៅថាបុណ្យយើងហ្នឹងវាល្អហើយធ្វើទានហ្នឹងបានល្អចុះបើសល់គេនិយាយថាម៉េចអើធ្វើទៅទិញទៅនំបញ្ចុកពីរតោនអាណាស៊ីចូលបើទឹកសម្លប្រៃដូចអំបិលហ្នឹងឲ្យវាស៊ីទៅស៊ីបងប្អូនវាទៅខ្មាស់គេទេញោមខ្មាស់គេទេខ្មាស់គេដូចដើរស្រាបចឹងចាំមិនចេះខ្មាស់គេសោះអាហ្នឹងគេហៅមនុស្សចោលមកសៀតកឌៀតស្មុកនៅក្នុងស្រុកមិនចេះមើលគេនៅកដាលតលេគ្មានទូកនៅលើគោកគ្មានអតេះចឹងមែនទេញោមនៅក្នុងទឹកគ្មានទូកគ្មានទូកជិះគេព្រោះវាចោលមកសៀតដល់នៅលើគោកគ្មានអតេះអតេះក្នុងទីនេះមិនមែនសំដៅតែអតេះគោអតេះសេះឡានម៉ូតូកង់ហ្នឹងគ្មានជិះតែម៉ូតូកាចាស់គ្មានជិះហ្នឹងអាមនុស្សចោលមកសៀតមួយទៀតមនុស្សចោលមកសៀតកឌៀតស្មុកស៊ីប្រហុកធំជាងបាយព្រោះស៊ីប្រហុកច្រើនអញ្ចឹងបែរមកវិញថាវត្ថុសម្បទាដល់ព្រមដោយទិយវត្ថុទី2ចេតនាសម្បទាញោមដល់ព្រមដោយចេតនាទាំង3បុព្វចេតនាផ្ដើមដំបូងញោមគិតហៅភ្ញៀវប្រមាណ100ជួលរោងពីណាអញ្ជើញអាចារ្យពីណាមន្តលោកទេសពីណាញោមថាមន្តលោកចិត្តចិត្តនេះទៅមន្តលោកឡុងចន្ទាឆ្ងាយណាស់ដល់ហើយញោមនោះថាទេប្តីខ្ញុំកាលគាត់នៅរស់គាត់ស្ដាប់ឡុងចន្ទាស្ដាប់ដល់ស្លាប់អញ្ចឹងអត់កើតទេត្រូវតែមន្តប្តីត្រូវតែមន្តឡុងចន្ទាឲ្យប្តីខ្ញុំបើមិនអញ្ចឹងខ្លាចប្តីខ្ញុំកាច់ខ្ញុំស្លាប់អញ្ចឹងបានឡុងចន្ទាមកទេសទៅឃើញទេអាហ្នឹងវាអញ្ចឹងអាហ្នឹងចេតនាសេះគិតបបចេតនាហ្នឹងគិតថាជួលចុងភៅមកពីណាទិញនំបញ្ចុកប្រមាណ100គីឡូសុទ្ធតែគិតមុនអាហ្នឹងគេហៅថាបពចេតនាមញ្ញនចេតនាចេតនាកំពុងប្រព្រឹត្តនេះឥឡូវបុណ្យបានកំពុងប្រព្រឹត្តធ្វើចូលថ្វាយបង្គំព្រះចូលមកស្ដាប់មកសមាទានសិលចូលមកស្ដាប់លោកសូត្រមន្តចូលមកស្ដាប់លោកទេសនាណាគេត្រូវចូលមកបំពេញអញ្ចឹងដល់ទៅពេលអបរាបរៈចេតនាជាខាងក្រោយហើយបុណ្យសពគ្រប់យើងតាំងចិត្តជ្រះថ្លាពិតប្រកបណាស់ហើយ យើងមិនស្ដាយសំណោះអាឡោះអាឡៃទេអញ្ចឹងណាញោមកុំអារបៀបធ្វើបុណ្យគេឲ្យចូលមកស្ដាប់លោកសូត្រមន្តស្ដាប់មកលោកមកមកសុំសិលស្ដាប់លោកសូត្រមន្តស្ដាប់លោកទេសនាមកវេមកឧទ្ទិសមកយ៉ាងកេងមកប្រគេនត្រឹមត្រូវអាឯងម្ចាស់បុណ្យអាពេលបុណ្យចំណាយអស់រាប់10លានពី10លានមិនកើតបុណ្យស្រាប់តាធ្វើបុណ្យឧទ្ទិសជូនទៅឲ្យឪពុកម្ដាយដែលស្លាប់ទៅដល់តែមើលម្ចាស់បុណ្យអត់មានក្នុងរោងសួរថាម្ចាស់បុណ្យទៅឯណាញោមម្ចាស់បុណ្យទៅក្បែរកន្លែងចុងភៅមើលមើលខ្លាចអាណាលួចសាច់ឯណាធ្វើបង្ើយចឹងទៅវាខុសរឿងចឹងណាញាតិញោមជាពុទ្ធបរិស័ទទៅគិតកន្លែងហ្នឹងឲ្យមែនទេអញ្ចឹងបើរឿងការកូនរឿងឡើងផ្ទះអីអាត្មាថាអើមានអ្នកទៅមើលមើលទៅខ្លាចអាណាលួចសាច់ចាំដល់ឡើងផ្ទះវាយើងទៅលួចសាច់វាមកវិញមកឲ្យវារួចគ្នាតែអារឿងបុណ្យនេះយើងត្រូវបំពេញយើងត្រូវធ្វើឧទ្ទិសជូនឲ្យអ្នកស្លាប់យើងមិនមែនត្រូវអារបៀបអញ្ញាអញៃដើរអីណាណីភ្ញៀវយើងបែងចែកបងប្អូនយើង8នាក់ឬក៏6នាក់3នាក់ចូលស្ដាប់លោកចូលបំពេញបុណ្យ3នាក់ចាំមើលខុសត្រូវភ្ញៀវមកអាហ្នឹងបានត្រូវរឿងញោមបុណ្យគេធ្វើអញ្ចឹងឯងទៅឲ្យទាំងអស់តែគ្នាអាហ្នឹងមិនមែនជារឿងដែលល្អមិនមែនជារឿងដែលស្រួលទេញាតិញោមជាពុទ្ធបរិស័ទពោនឹងត្រូវឲ្យញាតិញោមគិតកន្លែងហ្នឹងឡើងវិញពោណាហ្នឹងហើយហើយដល់ចំណុចទី3ពោជនីយសម្បទាយៈដល់ព្រមដោយបដិកិហកៈគឺប្រសង់នឹងហើយអញ្ចឹងសូមចម្រើនពរប្រាប់ញោមមកវិញថាដល់ពេលឲ្យស្អែកហ្នឹងញោមអាចារ្យដឹកនាំវេអីក៏វេថាតាមលោកអាចារ្យឡើងប្រគេនហ្នឹងក៏ឡើងប្រគេនដោយខ្លួនឯងហើយឡើងប្រគេននៅកន្លែងក្រេយើងវាខ្លីដែរទេញោមយើងឈរយើងបង្អោនខ្លួនប្រគេនទៅណាហ្នឹងហើយហើយយើងឧទ្ទិសយើងអីដែលយើងស្គាល់ហើយញាតិរបស់យើងផ្ទាល់នោះយើងស្គាល់ហើយចឹងទេសូមឲ្យញាតិញោមម្ចាស់បុណ្យជាពិសេសគឺត្រូវយកចិត្តទុកដាក់ឲ្យមែនទែនសម្រាប់ញាតិយើងហ្នឹងគឺយើងត្រូវធ្វើដោយផ្ចិតផ្ចង់បំផុតញាតិញោមហ្នឹងហើយសូមអនុមោទនា។